องหลายโคตรบ้านเธอไปแค่ไหนป่ามันบางเสยสกจัดสายอันเลี้ยงสายลายนาโอ้แต่งสายลายนาโดมสองสายโยจัดของสอลายเป็นตรุษเจอใบอ่อนแก่สายมวยมองร้อยจันทร์โฆษณาคลายจันทราบอกคล้ายลูกโบนบ้านเธอเก๋โอ้คล้ายบ้านเก๋คล้ายมือสนายแปรจันดาป้ามันบ้านเสร็จสกจัดใสอันเฮียงสายลายนาโอ้กันสายลายนาสูงสองสายโยจัดพบ้านปราโอนแผลซ้อมเรียมโซนสองขารู้ว่าสองเข็มเอาไว้ลงโลกาสมจันตาโอนเมตตาดีพร้อมมันมาจ้องใต้จับรู้บอกคล้ายรู้โอนบ้านเธอโอ้คล้ายบ้านเธอคล้ายมีสนายไปจันดาสกจัดใสอันเลี้ยงสายลายนาโอ้มันสายลายนาสูงสองสายอยู่ฉันបាទសូមជម្រាបសួរប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីដែលអញ្ជើញចូលមកកាន់កម្មវិធីផ្សាយរបស់ទូរទស្សន៍សមាគមខ្មែរផ្សាយចេញពី LTC ពីកណ្ដាល Downtown ទីក្រុង Lowell បាទថ្ងៃនេះគឺថ្ងៃទី24ខែសីហាឆ្នាំ2016ហើយខាងព្រះពុទ្ធសាសនាឬក៏ខាងច័ន្ទគតិហ្នឹងគឺថ្ងៃហ្នឹងគឺត្រូវនឹងថ្ងៃ600ខែស្រាប់ហើយតែរំលងតែមួយថ្ងៃទៀតដល់ថ្ងៃសិល800ខែស្រាប់អញ្ចឹងថ្ងៃនេះថ្ងៃពុទ្ធស្អែកព្រះថ្ងៃសុក្រដល់ថ្ងៃសុក្រហ្នឹងគឺថ្ងៃសិលលោកតាលោកយាយមួយចំនួនដែលគាត់ត្រៀមខ្លួនដើម្បីទៅចូលវត្តវត្តអារាមឬក៏រៀបចំសិលហ្នឹងគឺថ្ងៃសុក្របាទកំភ្លេចហើយថ្ងៃនេះយើងមានកិត្តិយសដោយយើងមានឱកាសបានជួបជុំគ្នារវាងខ្ញុំបាទជាមួយនឹងនាងកញ្ញាគុណរីខំដែលយើងចំណាយពេលវេលាកន្លងមកហ្នឹងគឺផ្សាយបាយគ្នាឥឡូវយើងសាកល្បងជុំគ្នាម្ដងដើម្បីពិភាក្សាមើលថាតើមានអ្វីសំខាន់មុនថ្ងៃចូលសិក្សាខ្មែរយើងហៅថាបវេសនកាលថ្មីនៅក្នុងឆ្នាំ2016-17ខាងមុខនេះបាទឥឡូវយើងឈានចូលកិច្ចសន្ទនារបស់យើងជាមួយអ្នកនាងខំខំគុណរីឬក៏គុណរីខំហៅថានារីជំរាបសួរនារីតើមានព័ត៌មានអ្វីសំខាន់នៅក្នុងរាត្រីនេះជំរាបសួរបងប្រុសហើយសូមជំរាបសួរដល់ទស្សនិកជនដែលទស្សនាកម្មវិធីទូរទស្សន៍សមាគមខ្មែរផងនៅក្នុងល្ងាចនេះខ្ញុំមានប្រធានបទមួយដែលមានន័យជាភាសាអង់គ្លេសថា Parent are a child's first teacher ដែលមានន័យជាភាសាខ្មែរថាឪពុកម្ដាយគឺជាគ្រូទី1របស់កូនបាទអូខេអរគុណប៉ុន្តែមុននឹងយើងឈានចូលដល់ប្រធានបទសំខាន់នោះខ្ញុំសូមនាំយកមេតិការរឿងសិនថាខ្ញុំគិតថាផ្សាយដំបូងប៉ុន្តែឥឡូវឆ្លៀតឱកាសនេះខ្ញុំផ្សាយហើយកិច្ចសន្ទនារបស់ខ្ញុំបាទជាមួយនឹងអ្នកនាងខុនរីខាំឬក៏ខាំខុនរីបន្តមកយើងសម្រាប់បន្តិចហើយយើងនឹងចូលទៅដល់ព័ត៌មានសហគមន៍បន្តពីព័ត៌មានសហគមន៍ហើយខ្ញុំនឹងនាំយកព័ត៌មានសំខាន់ៗខាងវិទ្យាសាស្ត្របច្ចេកទេសហើយនឹងខាងនីតិវប្បធម៌ផងដែរដើម្បីយកមកផ្សាយចែកជូនលោកតាលោកយាយបងប្អូនទូរទស្សនិកជនបន្តមកយើងសម្រាប់បន្តិចហើយនៅនីតិចុងក្រោយយើងមានទិដ្ឋភាពសំខាន់ៗនៅក្នុងបុណ្យអំទូកាលពីថ្ងៃអាទិត្យសំដៅថ្ងៃសៅរ៍កន្លងទៅថ្ងៃ20ហើយយើងចាប់ដើមបន្តតើចំណងជើងដែលអ្នកនាងបាននាងកញ្ញាបានលើកអំបញ្ញមិញហ្នឹងផ្ដោតសំខាន់ទៅលើអ្វីផ្ដោតស
ំខាន់ទៅលើតំណាក់តំណងរឿងឪពុកម្ដាយនិងកូនដែលពេលដែលកូនកើតដំបងហ្នឹងគឺគេជួបនឹងឪពុកម្ដាយមុនគេអញ្ចឹងអ្វីដែលគេរៀនសូត្របានគឺរៀនសូត្រពីឪពុកម្ដាយបាទប៉ុន្តែកុំភ្លេចមុននឹងយើងចូលទៅដល់វិភាសារឿងទូនីតិរបស់ឪពុកម្ដាយឬក៏ឪពុកម្ដាយជាគ្រូទីមួយសំខាន់ហ្នឹងសូមចែកជូនព័ត៌មានដល់លោកតាលោកយាយអាណាព្យាបាលឪពុកម្ដាយទាំងអស់ហ្នឹងថាថ្ងៃសប្ដាហ៍ក្រោយនេះគឺថ្ងៃអង្គារទី30ត្រូវនឹងបវេសនកាគឺថ្ងៃដំបូងឬក៏ first day of school សម្រាប់កូនសិស្សថ្នាក់ទី1រហូតដល់ថ្នាក់ទី12បាទហើយចំពោះគ្រូគឺជួបជុំថ្ងៃ29អញ្ចឹងគ្រូគេជួបមួយថ្ងៃហើយថ្ងៃទី30ហ្នឹងខាងសាលានេះគេបើកទទួលកូនសិស្សឲ្យចូលរៀនដូចធម្មតាចឹងឯងឥឡូវយើងត្រឡប់មកប្រធានបទរបស់យើងវិញថាតើរឿងសំខាន់អីខ្លះយើងនឹងពិភាក្សាគ្នាក្នុងរយៈកាលប្រហែលជាខ្ទង់5ទៅ10នាទីនេះចា៎នៅក្នុងហ្នឹងដែរគេបានបែងចែកជា4ចំណុចដែលនាងខ្ញុំសូមចូលទៅចំណុចទី1តែម្ដងបាទហើយចំណុចទី1ហ្នឹងគឺថាហេតុអីបានគេនិយាយថាឪពុកម្ដាយគឺជាគ្រូទី1របស់កូនហើយតើឪពុកម្ដាយហ្នឹងគេគាត់ជួយកូនហ្នឹងតាមវិធីណាអញ្ចឹងវិធីទី1គឺបង្កើតតំណាក់តំណងយ៉ាងស្និទ្ធស្នាលជាមួយនឹងកូនបាទនៅក្នុងថ្ងៃដែលត្រៀមចូលសាលាអញ្ចឹងហ្នឹងយើងដឹងថាកូនយើងមានប្រហែលអាយុប្រមាណ5 6ឆ្នាំអីអញ្ចឹងក៏ប៉ុន្តែលោកតាលោកយាយឬឪពុកម្ដាយអាណាព្យាបាលមួយចំនួនដែលទើបមានកូនថ្មីថ្មោងហ្នឹងគាត់គិតថាចាំ6ឆ្នាំទៅចាំគិតគូប៉ុន្តែនៅក្នុងការសិក្សាស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រនិងរបស់អ្នកអប់រំកូនសិស្សហ្នឹងមិនមែនឲ្យរងចាំតរ5 6ឆ្នាំបានគិតគូអំពីរឿងសាលាទេឲ្យគិតគូតាំងពីប្រហែលដែរអឺឲ្យគិតគូតាំងពីពេលដែលគេកើតមកម្លេះនៅពេលដែលកើតមកភ្លាមហ្នឹងក្មេងហ្នឹងមានតំណាក់តំណងស្និទ្ធស្នាលមុនគេចេញពីមន្ទីរពេទ្យមកគឺជួបជាមួយនឹងម្ដាយរបស់គេហើយអញ្ចឹងនៅពេលដែលម្ដាយគេនៅស្និទ្ធស្នាលជាមួយធ្វើឲ្យក្មេងនឹងអាចរៀនវាជាកន្លឹះទី1ដែលធ្វើឲ្យក្មេងនឹងរៀនសូត្រពីតំណាក់តំណងសង្គមហើយធ្វើឲ្យក្មេងនឹងចង់ចេះចង់ដឹងហើយនឹងមួយទៀតធ្វើឲ្យគេនឹងស្គាល់ខ្លួនឯងមានការទុកចិត្តលើខ្លួនឯងហើយអាចមានអាជំនាញដែលគិតពិចារណានឹងតាំងពីតូចដោយសារតែអញ្ចឹងឲ្យបានគេតម្រូវឲ្យក្មេងនឹងបើសិនជាអាចបំបាយដោះកូនដោយទឹកដោះហ្នឹងធ្វើឲ្យតំណាក់តំណងម្ដាយនឹងកូនហ្នឹងកាន់តែល្អចាហើយរហូតដល់ពេលគេធំឡើងតំណាក់តំណងនៅតែមានបន្តធ្វើឲ្យគេអាចរៀនសូត្របាននៅពុកម្ដាយហ្នឹងមើលថែគេបានល្អហើយផ្ដល់នៅក្តីស្រឡាញ់និងរៀបចំជាតាំងពីស្លៀកពាក់រៀបសម្លៀកបំពាក់និងសម្ភារៈសិក្សាអីដល់គេអញ្ចឹងធ្វើឲ្យគេអាចរៀនសូត្របានល្អមុនពេលដែលគេរៀបចំខ្លួនបានល្អសម្រាប់ចូលទៅសាលាโอเคបាទបើសិនជាយើងសម្លឹងមើលថយក្រោយវិញបើសិនជាបងប្អូនលោកតាលោកយាយឬក៏បងប្អូនមួយចំនួនដែលគាត់ទើបមានកូនទើបចូលសាលាដំបូងគាត់គិតថាពិបាកយ៉ាប់យ៉ឺនណាស់ទំទាំនឹងត្រៀមខ្លួនឲ្យកូនហ្នឹងទៅសាលាបានអាយុ5 6ឆ្នាំទៅសាលាហើយត្រូវទិញសភៅទិញកៅអៅទិញស្បែកជើងទិញសម្ភារៈផ្សេងៗឲ្យវាហើយឥឡូវហ្នឹងឪពុកម្ដាយខ្លះដែលមានកូនសិស្សចូលសាលាបាន2ឆ្នាំហើយហ្នឹងក៏កំពុងរវល់ខ្វាយខ្វល់ដើររកកាបូបដើររកសភៅដើររកសម្ភារៈសិក្សាផ្សេងៗដើម្បីឲ្យកូនហ្នឹងត្រៀមខ្លួនទៅសាលាហ្នឹងមានឧបករណ៍ទៅតម្ដងកុំឲ្យតោះទៅដល់សាលាគ្រូប្រើឲ្យទិញនេះប្រើឲ្យទិញនោះយើងអត់មានដូចគេទេឥឡូវយើងឃើញថាការសិក្សាស្រាវជ្រាវថ្មីថ្មីមិនមែនចាំតែតល់កូនហ្នឹង5 6ឆ្នាំទេត្រៀមតាំងពីកើតងាជាមីទីពេទ្យមកទៅដល់ផ្ទះចាប់ដើមត្រៀមបង្រៀនកូនក្មេងឲ្យហើយចា៎ហើយជាពិសេសជាងនោះទៅទៀតហ្នឹងគឺអាយុប្រមាណត្រឹមពី0ឆ្នាំហ្នឹងទៅដល់អាយុប្រមាណដែលឪពុកម្ដាយឬអាណាព្យាបាលហ្នឹងត្រូវយកចិត្តដាក់សំខាន់ជាងគេអឺអញ្ចឹងនឹងខ្ញុំសូមចូលទៅចំណុចទី2ដែរគឺការតំណាក់តំណងហើយនឹងការអភិវឌ្ឍខួរក្បាលរបស់កូនអញ្ចឹងឪពុកម្ដាយតាមដាននៅការតំណាក់តំណងនឹងដំណើរវិវត្តនៃខួរក្បាលរបស់ក្មេងនឹងឪពុកម្ដាយត្រូវយកងាកទៅសំណួរបងប្រុសវិញឪពុកម្ដាយត្រូវគិតសំខាន់គឺពេលដែលក្មេងអាយុចន្លោះពីពេលដែល0ឆ្នាំរហូតដល់3ឆ្នាំពីព្រោះថាពេលហ្នឹងគឺជាពេលដែលខួរក្បាលរបស់គេនឹងវិវត្តបានដល់ទៅ 80% នៃខួរក្បាលមនុស្សធំអញ្ចឹងនឹងមួយទៀតដែរវាជាពេលដែលក្មេងនឹងវាចាប់ផ្ដើមរៀនពីបទពិសោធន៍និងកំណត់នៅមុខនីតិនៃការគិតរបស់គេហើយវាជាពេលដែលឪពុកម្ដាយនឹងយកចិត្តទុកដាក់ខ្លាំងដែរ
nơi cái mấy những dương tay này kịch tháng còn ngà tôi mình tầm khăn vào màn thế giờ đã được đẩy khe rồi rồi đã được lại nhà lục ta lục dây nào mua nhà kia nhà ngày đây nơi sau ông định đi chúng được sau mua rồi bỏ tập quan ông đúng ông định cái tập quan mưa cồn chờ ông định cứ mình giờ tiếp tục đặt của ma cầu pram pram chín năm tuổi rồi sao lấy nước miên chập làm bằng ri kha hai cái lại đẩy khe nên có bàn tay tôi thì giờ nào cái bảo pin thích mua nên bật tay mua nhiều nữa ở đâu chỉ biết xếp bà răng rồi gặp tay hàm măng cái lại đề khe nó sẽ tầm miền master degree miền nút bẩn đất hàng ốc rộm cái score chất xa bọc cậu má cái score làm pi được biết trình châm cậu má hay cái score bị thay thun cậu má đã biến được hàng dương đi là mơ đã bị từ là trong rồi đã bị từ cái lại rồi tới rồi anh nhà ở bà cái là bình chân tới còn ở miền cả rộm bạc loạt thả ta chết deal chỉ mùi đi cơ chết đọc sai chỉ mùi nó bánh hà à cáp kệ giá nâng à rắm rồi bắt con cái mày anh lấy thay emotion hay nâng behavior rồi gọi behavior nâng emotion bắt con cái mày thì bà sinh con cái mày nâng dũng có mình đang thử mất đam mê về đấy có miền tây hot score rồi có hot nhạc là nâng giờ cả đình tháng năm đây có nâng ở về học tới đam mê ở về đẩy lụa chạp chứ còn mình bạn đi chỉ mùi thì đặc biệt nhạc là tiếp đó cái hai mình tới lượt con cái mày mà luôn chứ anh lấy thay miền bắc nhà mỗi cứ hay shaking baby syndrome nhạc là luôn có hot bắt con cái mày còn mình tội tội về đó chẳng và sân chỉ dương sắc xa ban chơi chơi mình tên tới một bộ đại tự dược tiếp tục đại mình tên về còn cái mình tối rồi hồi đó bảy năm mình chẳng ấy cho chúng nói tầm khăn nơi về đại con nơi kia thì muối nữa con nơi kia thì muối một bộ đại ta còn thời thời khác tại tương thì muối đang bình nhiên đang pram đang hay tại tương thì muối đang bị sầm đây này dây tại tương thì muối đang cai dược tiếp tục đại còn cai thai tuôn riêng cai và còn cái mình con trời cho tiếp tục đại mơ thai hay về đại cây đập ban chẳng ពេលក្មេងវាចូលគេចូលចិត្តរៀនពីបទពិសោធន៍ពីមនុស្សធំហើយអញ្ចឹងទៅឪពុកម្ដាយនឹងបើអាចឆ្លៀតពេលទំនេរអានសៀវភៅឬមួយក៏ឆ្លៀតលេងជាមួយគេបង្កើតនៅភាពស្និទ្ធស្នាលធ្វើឲ្យគេមានអារម្មណ៍ថាគេនឹងមានមនុស្សដែលគេទុកចិត្តនិងទទួលបាននៅក្តីស្រឡាញ់ពេញលេញវាធ្វើឲ្យក្មេងនឹងមានជាមនុស្សដែលឯករាជ្យហើយជាមនុស្សដែលតស៊ូនៅពេលខាងមុខណាតែគេប្រឡងឬមួយក៏ធ្វើប្រឡងមិនជាប់អីអញ្ចឹងគឺគេមានចិត្តថាវាមិនមែនជាកំហុសទេគឺគេអាចរៀនសូត្រវាឡើងវិញពីព្រោះតែមានការជំរុញលើកទឹកចិត្តផ្ដល់ក្តីស្រឡាញ់និងការបង្ហាត់បង្រៀនពីឪពុកម្ដាយណាពាក្យមួយភាសាអង់គ្លេសដែលគេហៅថា resilience ពាក្យថា resilience ហ្នឹងគេថាបើដួលព្រុះចេះងើបឡើងវិញបើលេងកីឡាបើថាដួលព្រុះហើយដេកហ្នឹងអត់មានតែលេងកើតទេនៅក្នុងជីវិតក៏អញ្ចឹងបើដួលព្រុះត្រូវងើបឡើងរត់តទៅទៀតជួបដៃជួបជើងរត់តទៅមុខទៀតហ្នឹងគេថា resilience បើមិនជាមិនមាន resilience ទេអ្នកហ្នឹងបើស្អីមានប៉ះពាល់ដោយយើងហៅថាស្ថានភាពដ៏អាក្រក់ណាមួយដូចជាឆ្លងកាត់សម័យប៉ុលពតអញ្ចឹងគ្រាន់តែឆ្លងកាត់បញ្ហានឹងភ្លាមម្នាក់ម្នាក់មាន PTSD មាន trauma ហ្នឹងនៅក្នុង brain គាត់ជាប់ជំងឺហ្នឹងនៅក្នុងចិត្តរបស់គាត់រហូតឬក៏មកក្នុងវ័យដែលគាត់លូតលាស់អញ្ចឹងត្រូវបានឪពុកម្ដាយវាយធ្វើបាបឬក៏នៅសាលារៀនហ្នឹងមានកូនក្មេង bullying គឺមនុស្សដែលធ្វើបាបគ្រាន់តែមានរឿងនឹងកើតឡើងកូនក្មេងហ្នឹងភ័យញ៉ាអត់ហ៊ានទៅសាលាឬអត់ហ៊ានទៅសាលាបោះបង់ចោលសាលាតែម្ដងអរគុណចា៎ឥឡូវពេលវេលារបស់យើងជិតដល់ទីកំណត់ហើយខ្ញុំសូមចែកជូនសិនជាលោកតាលោកយាយឬក៏បងប្អូនមួយចំនួនដែលជាអ្នកព្យាបាលនឹងចង់ស្ដៅជាបន្ថែមសិភើគឺមានអនិពន្ធ3អ្នកនិពន្ធខ្ញុំអានតែចំណងជើងទេគឺទី1គេដាក់ថា pattern of attachment ប្រើភាសាខ្មែរថាគំរូនៃទំនាក់ទំនងរវាងឪពុកម្ដាយជាមួយនឹងកូនហើយមួយទៀតសិភើដែលមានចំណងជើងថា handbook of attachment intervention ប្រើមកថាជាសិភើណែនាំសម្រាប់ឲ្យឪពុកម្ដាយឬអ្នកព្យាបាលនឹងផ្ដល់អន្តរាគមន៍អីខ្លះនៅក្នុងការបង្កើតទំនាក់ទំនងគ្នារវាងឪពុកម្ដាយនិងកូនហើយសិភើមួយទៀតគេដាក់ចំណងជើងថា building a new biodevelopmental framework guide to the future of early childhood policy នេះគឺជាការបង្កើតកម្មវិធីនយោបាយនៅក្នុងសាលារៀនមួយថាតើយើងត្រូវធ្វើអ្វីខ្លះដើម្បីឲ្យសាលារបស់យើងនឹងមាន policy ល្អក្នុងការជួយដល់កុមារជួយដល់ព្យាបាលឲ្យលូតលាស់បានល្អហើយសិភើចុងក្រោយបំផុតគឺគេដាក់ថា childhood trauma បានន័យថាមានវិបត្តិដ៏អាក្រក់មួយដែលកើតឡើងចំពោះកុមារតាំងពីរឿងការវាយតប់ធ្វើបាបកូនតាំងពីការជាស្ដីរហូតដល់មានការធ្វើបាបដោយរំលោភផ្លូវភេទក៏មានចូលក្នុង trauma នោះផងដែរហើយគេបន្តទៀតថា the neurobiology of adaptation បានន័យថានៅក្នុងខួរក្បាលរបស់មនុស្សគឺប្រែប្រួលហើយនឹងអាចកែច្នៃនិងអាចកែតម្រូវបានហើយនឹងមានពាក្យមួយទៀតថា use dependent development of the brain and how state become trait
ភាសាយ៉ាងសាមញ្ញថានៅពេលដែលយើងយល់ច្បាស់អំពីខួរក្បាលរបស់កុមារពេលនោះហើយដែលយើងអាចជួយឪពុកម្ដាយអាចជួយអាណាព្យាបាលអាចជួយគ្រូបង្រៀនអាចជួយកូនក្មេងឲ្យវិវត្តខ្លះទៅជាមនុស្សធំបានត្រឹមត្រូវជាចុងក្រោយបំផុតតើអ្នកនាងកញ្ញាមានព័ត៌មានអ្វីឬក៏សារអ្វីសំខាន់ដល់ផ្ញើទៅជូនឪពុកម្ដាយឬក៏អាណាព្យាបាលសិស្សានុសិស្សទាំងអស់ដើម្បីត្រៀមខ្លួនជួយកូនចៅនៅក្នុងឆ្នាំសិក្សាថ្មីចា៎ជាចុងក្រោយនាងខ្ញុំសូមអរគុណចំពោះការតាមដានទស្សនាហើយជាចុងក្រោយនេះសូមផ្ដាំផ្ញើទៅឪពុកម្ដាយរបស់សិស្សសូមរៀបចំមិនចាំបាច់តរទៅដល់ពេលកូននឹងចូលសាលាទេមុនពេលដែលកូនចូលសាលានឹងគឺត្រូវចំណាយពេលនៅជាមួយកូននឹងទិញសម្ភារៈសិក្សាហើយនឹងរៀបចំឲ្យគេនឹងរំលឹកអំពីពេលវេលាការវិភាគដែលគេត្រូវចូលរៀននិងពេលដែលគេត្រូវទៅរៀននឹងឲ្យបានច្បាស់លាស់និងតាមដានគេជាប្រចាំនឹងមួយទៀតនៅពេលដែលគេទៅរៀននឹងបើសិនជាឪពុកម្ដាយមានពេលត្រូវតាមដានពីសិភៅសិក្សារបស់កូនតាមដានថារបៀបពេលដែលគេជួបជុំមិត្តភ័ក្ដិនឹងតើគេតាក់ទងជាមួយនឹងមិត្តភ័ក្ដិរបៀបណាហើយនឹងបើអាចចំណាយពេលភ្ជាប់ខ្លួនកូនហើយនឹងឪពុកម្ដាយនឹងជាមួយនឹងបណ្ណាល័យនឹងឲ្យបានច្រើនអញ្ចឹងនៅពេលដែលពុកម្ដាយមានឱកាសនាំកូនទៅបណ្ណាល័យហើយក្រៅពីនឹងនៅពេលល្ងាចយកចិត្តទុកដាក់ជួយកូនក្នុងការអានសៀវភៅនិងរៀបចំសម្ភារៈសិក្សានឹងធ្វើឲ្យក្មេងមានចិត្តគឺថាគេចូលចិត្តគេមានកម្លាំងចិត្តក្នុងការរៀនណាអញ្ចឹងធ្វើឲ្យគេមានសន្តោសមានន័យថាធ្វើឲ្យក្មេងនឹងមានក្លាហានហើយនឹងអាចរៀនសូត្របានពូកែបាទចំពោះពាក្យរបស់ខ្ញុំគឺកណាកូនចូលសាលាយើងក៏ចូលសាលាដែរម៉ែឪនឹងក៏ចូលសាលាដែរពាក្យតាមមាត់របស់ខ្ញុំហ្នឹងមិនមែនថាកូនចូលសាលាយើងម៉ែឪរួចខ្លួនទេគឺកូនចូលសាលាយើងក៏ចូលសាលាដែរយើងខំប្រឹងសិក្សាស្វែងយល់ថាតើកូននឹងមានចរិតលក្ខណៈយ៉ាងណារៀនបកាយមួយបកាយហើយត្រូវអានសិភើបន្ថែមឬក៏ពិគ្រោះជាមួយពិគ្រោះជាបល់ជាមួយនឹងអ្នកអប់រំបន្ថែមឬក៏ពិគ្រោះជាបល់ជាមួយនឹងសិភើបាទសិភើអានច្រើនណាស់បើមិនយកអត់មានអត់ចេះភាសាអង់គ្លេសទេអាចមើលនៅក្នុងឯកសារ YouTube ឬក៏អានជាមួយនឹងអ្នកឯកទេសខាងចិត្តសាស្ត្រកុមារផងដែរនោះគឺជាមេរៀនដែលយើងអាចរៀនបានមួយថ្ងៃមួយចំណុចទៅយើងអាចខ្លាយជាពុកម្ដាយល្អហើយកុំអានថាខ្ញុំចិញ្ចឹមកូន10កូន20ហើយខ្ញុំមិនខ្វល់ទេរឿងមើលសិភើបន្ថែមបាទសិភើអានច្រើនកាលណាចេះច្រើនកាលនោះយើងបានទទួលកម្រិតថ្មីកាលនោះបាទអរគុណច្រើនសូមសម្រាប់បន្តិចបាទចាំមើលតែភ្លឺ
បាទសូមជម្រាបសួរជាថ្មីម្ដងទៀតចំពោះការតាមដានទូរទស្សន៍សមាគមខ្មែរឥឡូវខ្ញុំសូមនាំយកព័ត៌មានសហគមន៍បាទព័ត៌មានសហគមន៍នៅក្នុងដៃរបស់ខ្ញុំហ្នឹងមានប្រហែលជាមើល1 2 3 4 5 6បាទ6ព័ត៌មានឯណោះបាទសំខាន់ទី1គឺការចុះឈ្មោះចូលរៀនភាសាអង់គ្លេសបងប្អូនអំអំពូមីមួយចំនួនហ្នឹងក៏តែងតែទន្ទឹងឲ្យសួរនាំគ្នាថាគេចុះឈ្មោះថ្ងៃណាគេចុះឈ្មោះថ្ងៃណានៅឯសមាគមខ្មែរបាទធម្មតាពេលដែលជិតចូលសាលាអញ្ចឹងគឺខាងសមាគមរួមសហការជាមួយនឹង Lowell Public School បានថាខាងគ្រូបង្រៀននៅក្នុងសាលា Public School នៅក្នុងទីក្រុង Lowell ហ្នឹងសហការគ្នាដើម្បីបើកទទួលឲ្យអំអំពូមីងទាំងអស់ហ្នឹងដែលជាអ្នកចង់ចេះចង់ដឹងខាងភាសាអង់គ្លេសហ្នឹងចុះឈ្មោះបាទចុះឈ្មោះនៅខាងកន្លែងមនុស្សចាស់ឬក៏ចុះឈ្មោះនៅខាងសមាគមខ្មែរឬក៏ចុះឈ្មោះនៅ High School នៅខាងសមាគមគឺចុះថ្ងៃទី7ថ្ងៃពុធទី7ពហស្បតិ៍ទី8អង្គារទី13ខែកញ្ញាខែ9ចាប់ពីម៉ោង9ព្រឹកដល់ម៉ោង12ថ្ងៃត្រង់សម្រាប់អំអំពូមីងដែលចង់រៀនពេលព្រឹកហើយចាប់ផ្ដើមសាលារៀននឹងចាប់ផ្ដើមថ្នាក់រៀនចាប់ផ្ដើមថ្ងៃទី14ខែកញ្ញា14ខែ9ចំណែកអ្នកចង់រៀនពេលល្ងាចគឺចុះថ្ងៃពុធទី7ព្រហស្បតិ៍ទី8ខែកញ្ញាឬខែ9ចាប់ពីម៉ោង5ល្ងាចដល់ម៉ោង7ល្ងាចហើយថ្ងៃដែលចាប់ដើមគឺថ្ងៃអង្គារទី13អញ្ចឹងអ្នកពេលអ្នករៀនពេលល្ងាចហ្នឹងចូលរៀនមុនបាទចូលរៀនមុនមួយថ្ងៃអ្នករៀនពេលព្រឹកថ្ងៃទី14អ្នករៀនពេលល្ងាចថ្ងៃទី13បាទនេះតាក់ទងជាមួយនឹងការចុះឈ្មោះចូលរៀនភាសាអង់គ្លេសដោយឥតគិតថ្លៃនៅសមាគមខ្មែរមួយទៀតព័ត៌មានរបស់អង្គការ CBA អង្គការ CBA តែងតែរៀបចំធ្វើផតឡាក់ភាសាខ្មែរថាយកចំណីអាហារទៅបន្តិចបន្តួចចែកគ្នាបរិភោគផងហើយបានមានឱកាសពិភាក្សាគ្នាតាក់ទងរឿងសុខភាពសង្គមតាក់ទងរឿងសន្តិសុខសង្គមតាក់ទងនឹងអនាម័យតាក់ទងជាមួយនឹងខាងចំណីអាហារតាក់ទងជាមួយនឹងសុខភាពផងដែរតើនៅក្នុងខែហើយសន្ទុះរៀងរាល់ខែហ្នឹងនៅក្នុងថ្ងៃប្រហោះចុងក្រោយឬក៏ប្រហោះទី4ហ្នឹង CBA ឬក៏អង្គការ CBA ស្ថាប័ន CBA ហ្នឹងរៀបចំធ្វើដើម្បីផ្តល់ឱកាសឲ្យបងប្អូននៅក្នុងសហគមន៍ហ្នឹងបានជួបជុំគ្នាផងបានបរិភោគអាហារឆ្ងាញ់ផងហើយនឹងទទួលបានចំណេះដឹងផងដែរគឺនៅថ្ងៃប្រហោះទី25ខែសីហាខែ8នេះឯងថ្ងៃប្រហោះថ្ងៃស្អែកនេះម៉ោង 5:30 ឬក៏ម៉ោង5កន្លះដល់ម៉ោង7ល្ងាចនៅអង្គការ CBA អាស័យដ្ឋាន517 Moody Street បាទសូមយកអាហារបន្តិចបន្តួចទៅដើម្បីបរិភោគជុំគ្នាផងហើយមានក្រុមអ្នកខាងគ្រូពេទ្យឬក៏ខាងអ្នកអប់រំសុខភាពនឹងក៏ទៅជួយបណ្ដុះបណ្ដាលអំពីវិធីបំបៅដោះកូនឬក៏ផលប្រយោជន៍នៃការបំបៅដោះកូនដល់ឪពុកម្ដាយឬក៏អាណាព្យាបាលលោកតាលោកយាយក៏អាចអញ្ជើញទៅចូលរួមបានដែរដើម្បីបានទទួលចំណេះដឹងពិតប្រាកដថាតើគេបង្រៀនអ្វីខ្លះហើយយើងនឹងទទួលបានចំណេះដឹងអីខ្លះផងដែរនេះគឺជាព័ត៌មានរបស់អង្គការ CBA ហើយសូមអញ្ជើញយកចំណីបន្តិចបន្តួចទៅមិនបាច់ច្រើនពេកទេដើម្បីយើងចូលគ្នាហើយទូរស័ព្ទចង់ដឹងព័ត៌មានបន្ថែមសូមតាក់ទង9784527523 extension គឺ809បាទសិនជាអ្នកដែលនិយាយភាសា Spanish គឺ816ខាងភាសាខ្មែរគឺតាក់ទងលោកប៊ុនរិទ្ធសាទបាទអរគុណច្រើនហើយមួយទៀតគឺតាក់ទងជាមួយនឹងខាងគ្រឿងញៀនម្ដងនៅខាងរដ្ឋ Massachusetts នេះមានបញ្ហា opioid addiction ឬក៏តាក់ទងជាមួយនឹងគ្រឿងញៀនដោយសារតែប្រើថ្នាំបំបត្តិឈឺចាប់ច្រើនពេកថ្នាំញៀនដែលថ្នាំមួយចំនួនដែលគ្រូពេទ្យចេញមកហើយធ្វើឲ្យអ្នកប្រើប្រាស់ហ្នឹងឬក៏អ្នកជំងឺហ្នឹងគាត់ញៀនគាត់បាត់ថ្នាំហ្នឹងមិនបានទេសូមគ្រូពេទ្យរហូតហ្នឹងក៏រាប់ចូលក្នុងការញៀនផងដែរឬ addiction ភាសាអង់គ្លេសថា addiction ហើយនេះគឺជាកម្មវិធីមួយដើម្បីលើកកម្ពស់ឬក៏លើកចំណេះដឹងចែកចាយចំណេះដឹងដើម្បីឲ្យបងប្អូនទាំងអស់ហ្នឹងបានទទួលដឹងផងដែរថាតើពាក្យថាញៀនហ្នឹងមានប្រយោជន៍ឬក៏មានផលលំបាកឬក៏ផលវិបាកអ្វីខ្លះហើយយើងទាំងអស់គ្នាគួរតែនិយាយដែរឬអត់ពាក្យថាញៀនមួយម៉ាត់ហ្នឹងឬក៏ការប្រើប្រាស់ថ្នាំញៀននេះនេះគឺជាការប្រយុទ្ធប្រឆាំងជាមួយនឹងភាពញៀនជាមួយនឹងថ្នាំឬក៏ជាមួយនឹងសារជាតិផ្សេងៗហើយគេដាក់ចំណងជើងថា racing awareness បានថាបង្កើនសមត្ថភាពបង្កើនចំណេះដឹងឲ្យស្គាល់អំពីពាក្យថាថ្នាំញៀនឬក៏ការជាប់គ្រឿងញៀននេះហើយ breaking the taboo ពាក្យថា taboo មួយម៉ាត់នឹងខ្មែរយើងមិនសូវចិត្តចូលចិត្តនិយាយទេបើឮតែពាក្យញៀនមួយម៉ាត់នឹងខ្លាចអាម៉ាស់មុខគ្រូសាណាកណាមានកូនប្រុសឬក៏កូនស្រីណាមួយដែលញៀនថ្នាំសូម្បីតែជក់បារីឬក៏ផឹកស្រាឬក៏ប្រើកញ្ឆាក៏ដោយនោះហើយគឺជាអំពើញៀនទាំងអស់ហ្នឹងតែងតែលាក់ឪពុកម្ដាយតែងតែលាក់ថាងខ្ញុំមិនចង់ឲ្យគេដឹងទេកណាមានកូនណាមួយដែលមានបញ្ហាញៀនថ្នាំហ្នឹងគាត់លាក់អាខ្លាចខូចពូជមិនមែនអញ្ចឹងទេនៅស្រុកអាមេរិកគឺគេចង់ឲ្យយើងបានទទួលព័ត៌មានផងហើយយើង
ទៅរកអ្នកដែលមានឯកទេសខាងជួយព្យាបាលផងទើបកូនយើងអាចរួចខ្លួនបើសិនយើងមិនជួយដោយវិធីនឹងទេយើងចេះតែលាក់លាក់ទៅអង់គ្លេសហៅថា enabler enabler ហ្នឹងគឺឪពុកម្ដាយនឹងឯងឪពុកម្ដាយឬអាណាព្យាបាលនឹងឯងដែលជំរុញកូនឲ្យធ្លាក់ជ្រោះកាន់តែខ្លាំងថែមទៀតនៅពេលដែលយើងខំប្រឹងការពារកូនខ្លាចកូននឹងបាក់មុខខ្លាចខ្លួនឯងបាក់មុខនោះហើយគឺជាអំពើដ៏មិនត្រឹមត្រូវមួយដែលរុញឲ្យកូនធ្លាក់ជ្រោះថ្ងៃក្រោយទៅកូននឹងវាជាប់ញៀនរហូតគ្មានឱកាសនឹងបានទទួលការព្យាបាលត្រឹមត្រូវឬក៏ផ្ដល់ការប្រឹក្សាយោបល់ត្រឹមត្រូវទេកូននឹងខ្លាចទៅជាមនុស្សញៀនចុងក្រោយបំផុតគាត់នឹងអាចសម្លាប់ខ្លួនឬក៏អាចសម្លាប់អ្នកដទៃបានឬក៏ខ្លាចទៅជាមនុស្សអនាថាឬក៏គ្មានផ្ទះសម្បែងនៅធ្វើនៅថ្ងៃណាទៅគឺថ្ងៃសៅរ៍ទី27ខែឆ្នាំ2016នេះនៅម៉ោង11ព្រឹកដល់ម៉ោង2ល្ងាចហើយធ្វើនៅណាទៅគឺធ្វើនៅឯកន្លែងមួយឈ្មោះថា Sampa Pavilion ហ្នឹង at Vandenberg Esplanade នៅ160 Pawtucket Boulevard Lowell 01854ហើយនេះគឺជាព័ត៌មានដែលចែកជូនទៅគ្រប់គ្នាដោយអត់មានតាក់ទងជាមួយនឹងប្រាក់ចំណូលប្រាក់ចំណេញទេយើងអស់គ្នាជួយចែកព័ត៌មានទៅបើសិនជាចង់ដឹងព័ត៌មានសូមអញ្ជើញចូលរួមបាទមួយទៀតតាក់ទងជាមួយនឹងខាងស្ថាប័នឬក៏ក្រសួង DDS Department of Developmental Services នឹងខាងមានបញ្ហារាងកាយបើការវិវត្តរាងកាយមិនបានត្រឹមត្រូវដូចជាពិការភាពខាងភ្នែកឬក៏ខាងដៃជើងខាង DDS នឹងបានបង្កើតកម្មវិធីមួយគឺការចែកចាយព័ត៌មានបាទចែកចាយព័ត៌មានរឿងអីខ្លះទៅរឿងកូនយើងមានបញ្ហាខាងរាងកាយតើឪពុកម្ដាយទៅរកសេវានៅទីណារកសេវាតាក់ទងជាមួយនឹងកូនសុខគំថាឡើយខ្វាន់ខ្វងដៃជើងសម្បីតែមានបញ្ហាដោយអង់គ្លេសថា autism កូនយើងនឹងវិវត្តខាងគូក្បាលមិនបានល្អតើយើងទៅរកសេវានៅទីណាអ្នកខ្លះគាត់នៅក្នុងសង្គមខ្មែរយើងអត់បានដឹងទេពីព្រោះគាត់មិនបានមើលទូរទស្សន៍មិនបានស្ដាប់វិទ្យុមិនបានមើលកាសែតអានកាសែតទេឬមិនបានសួរគេអញ្ចឹងគាត់អត់ដឹងទេដល់អត់ដឹងគាត់រួញខ្លួននៅនឹងផ្ទះនេះគឺជាព័ត៌មានដែលយើងអាចចែកចាយគ្នាបានធ្វើនៅថ្ងៃណាថ្ងៃពុធបាទថ្ងៃពុធគឺមាននៅក្នុងព័ត៌មានហ្នឹងមានរហូតទៅដល់ខែ12ខែ11ឯណោះតាំងពីថ្ងៃទី14ខែ9 28ខែ9ថ្ងៃ5ខែ10 19ខែ10ហើយនៅ26ខែ10ចុងក្រោយបំផុតគឺថ្ងៃ2ខែ10ប៉ុន្តែអាស័យដ្ឋាននៅក្នុងទីក្រុង Lowell នេះបើតាមខ្ញុំមើលទៅឃើញមានធ្វើនៅខាង Chelmsford បាទមិនមែននៅខាង Lowell ទេខាង Chelmsford គឺថ្ងៃទី19ខែ10 19ខែ10ហ្នឹងគឺ285 Mill Road Chelmsford ហើយគេឲ្យយើង call ទៅទូរស័ព្ទគឺ9283493043បាទហើយមួយទៀតខ្ញុំឃើញនៅក្បែរយើងដែរគឺនៅខាង Lawrence គឺថ្ងៃទី5ថ្ងៃទី5ខែ10ហ្នឹងតាក់ទងបាននៅផ្ទះអាស័យដ្ឋានឈ្មោះ Fidelity House អាស័យដ្ឋាន439 South Union Street Suite 401នៅទីក្រុង Lawrence Massachusetts នេះសូមទូរស័ព្ទ9786589471ឬមួយទៀត7816867276បាទព័ត៌មានទាំងអស់នេះបើសិនជាចង់ដឹងបន្ថែមអាចចូលទៅក្នុង website របស់ខាង DDS ឬក៏តាក់ទងទៅខាងនៅខាងយើងនេះឃើញមាននៅខាង Lin បាទបងប្អូននៅខាង Lin ក៏អាចទៅអញ្ជើញចូលរួមផងដែរគឺ Bridgewell ហ្នឹងអាស័យដ្ឋាន162 Boston Street នៅក្នុងទីក្រុង Lin រដ្ឋ Massachusetts ហើយទូរស័ព្ទលេខគឺ339 883 1761ឬមួយទៀត339 883 1760បាទបងប្អូនខាងលីននឹងអាចតាក់ទងខាង Department of Developmental Services ផងដែរបាទហើយខ្ញុំមានព័ត៌មានមួយទៀតខាងតាក់ទងជាមួយនឹងខាងពេទ្យមេតាទោះបីជាព័ត៌មានរៀងឆ្ងាយបន្តិចមែនក៏ប៉ុន្តែខ្ញុំបានផ្សាយកាលពីសប្តាហ៍មុនខ្ញុំអត់មានព័ត៌មានពិតប្រាកដឥឡូវខ្ញុំបានព័ត៌មាននឹងហើយខ្ញុំសូមអានសង្ខេបបន្តិចបនការប្រាក់សាមគ្គីពេទ្យមេត្តាបានធ្វើកាលពីឆ្នាំទៅម្ដងហើយនៅវត្តត្រៃរតនារាមអសុំទោសវត្តពលិពុទ្ធចៈឬក៏វត្តថ្មីវត្តថ្មីនេះអាស័យដ្ឋាន24 Cambridge Street ធ្វើនៅថ្ងៃណាគឺថ្ងៃ10ខែកញ្ញាខែ9ខាងមុខនេះឯងខែ9ហ្នឹងគឺថ្ងៃខែ10សុំទោសថ្ងៃទី10ខែកញ្ញាហ្នឹងត្រូវថ្ងៃសៅរ៍ចាប់ពីម៉ោង9ព្រឹករហូតដល់ថ្ងៃត្រង់មានទូរស័ព្ទសម្រាប់តេតតនឹងទី1មានលោកខុតលីឡាលោកឬក៏លោកស្រីមិនដឹងដែរគឺ9283228754ហើយមានមួយទៀតគឺលោកឆាន់ទូច9783228761ហើយនឹងមានអ្នកដើមប៉ុននឹងមួយចំនួនទៀតខ្ញុំសូមអភ័យទោសមិនអានទេគឺជាសមាជិកហើយនឹងបុគ្គលិកទាំងអស់នៅក្នុងមន្ទីរពេទ្យឬក៏មណ្ឌលសុខភាពមេតា
សូមតេតឹងនឹងទូរស័ព្ទដែលខ្ញុំបានអានអំបញ្ញមិញឬក៏មួយទៀតគឺមូលិកាទៀង9783227768នេះគឺបុណ្យផ្កាប្រាក់ដើម្បីរកថវិកាជួយដល់មន្ទីរពេទ្យមេត្តាពីព្រោះមន្ទីរពេទ្យមេត្តាជាពេទ្យពកដារដ្ឋផងពកដារឯកជនផងអញ្ចឹងពកដារឯកជនគឺគាត់រកលុយរកថវិកាដល់ខ្លួនឯងដើម្បីបម្រើសេវាផ្ដល់សេវាទាំងឡាយជូនដល់លោកតាលោកយាយទាំងអស់ដែលជាខ្មែរឬក៏ជនជាតិផ្សេងៗនៅក្នុងសហគមន៍ទីក្រុងលង្វែកនេះបាទហើយមួយទៀតខ្ញុំសូមចែកជូនព័ត៌មានតកតងជាមួយនឹងបេក្ខជនតំណាងរាស្ត្របាទបេក្ខជនតំណាងរាស្ត្រនៅក្នុងមណ្ឌល18មណ្ឌល18នេះគឺមានខ្មែរចំនួន3រូបហើយនឹងមានជនជាតិអាកាំងអាកាំងស្បៃសនឹង1រូបខាងខ្មែរយើង2រូបគាត់រ៉ាន់ឬក៏គាត់ឈើឈ្មោះឲ្យបោះឆ្នោតខាងគណៈបកប្រជាធិបតេយ្យឬអង់គ្លេសហៅថាគណៈបកដេម៉ូក្រាតឬក៏ Democratic Partyហើយខ្មែរយើងមួយរូបទៀតគឺលោកកាមរៈខៃនឹងគាត់ឈើជាតំណាងបេក្ខជនមកពីគណៈបកសាធារណរដ្ឋសាធារណរដ្ឋនឹងភាសាអង់គ្លេសហៅថា Republican អញ្ចឹងនៅថ្ងៃទី8ខែ9ខាងមុខនេះឯងដែលជា Primary Election ភាសាខ្មែរថាបោះឆ្នោតបឋមក៏បានបោះឆ្នោតជំរុះក៏បានដែរឲ្យ3អ្នកហ្នឹងប្រគួតប្រជែងគ្នាទៅលោកតាលោកយាយបងប្អូនដែលជាសមាជិកក្នុងសហគមន៍តំបន់18ហ្នឹងគាត់បោះឆ្នោតជ្រើសរើសយកមួយខ្មែរយើងមានលោករ៉ាឌីមុំដែលជាតំណាងរាស្ត្របច្ចុប្បន្នហ្នឹងដែលគាត់អស់អាណត្តិនៅក្នុងខែមួយខាងមុខនេះហើយមានលោកដេវូលិតហើយនឹងមួយទៀតគឺលោកចាច់ខឹមមាន3រូបហ្នឹងគាត់ត្រូវប្រជែងគ្នាជំរុះយកតែមួយទេទៅប្រកួតគ្នានៅក្នុងខែ November ខែ11ថ្ងៃទី8ដើម្បីប្រកួតជាមួយនឹងលោកកាមរៈខៃខាងគណៈបកសាធារណរដ្ឋអញ្ចឹងបើសិនជាបងប្អូនចង់បានព័ត៌មានបន្ថែមលោកតាលោកយាយចង់បានព័ត៌មានបន្ថែមអំពីតំណាងបេក្ខជនទាំងប្រមាណរូបដែលប្រុងប្រជែងគ្នាថ្ងៃទី8ខាងមុខនេះខែ9ហ្នឹងសូមអញ្ជើញទៅខាង Lowell Senior Center ឬមណ្ឌលចាស់ទុំទីក្រុង Lowell ក្បែរ Market Basket ថ្ងៃអង្គារទី30ខែ8នេះឯងម៉ោង6ដល់ម៉ោង8ល្ងាចបាទសូមតាក់ទងទៅខាង Lowell Senior Center ទៅដើម្បីបានឱកាសទៅពិភាក្សាគ្នាសួរដេញដោលអំពីបេក្ខជនទាំងឡាយថាតើគាត់សន្យាអ្វីខ្លះគាត់នឹងធ្វើអ្វីខ្លះដើម្បីប្រយោជន៍ដល់បងប្អូននៅក្នុងតំបន់18ហើយមួយទៀតខ្ញុំសូមចែកជូនផងដែរគឺតាក់ទងជាមួយនឹងរឿងបោះឆ្នោតដដែលហ្នឹងក៏ប៉ុន្តែរៀបចំធ្វើនៅកន្លែងមួយទៀតគឺគេដាក់ថា Civic Engagement Rally គឺបានន័យថាយើងនាំគ្នាដើរទៀងកើបាទរ៉ាលីហ្នឹងគឺយើងធ្វើព្យុហយាត្រាក៏បានយើងដើរទៀងកើក៏បានដែរដើម្បីឲ្យបងប្អូនលោកតាលោកយាយទាំងអស់នៅក្នុងសហគមន៍ Lowell ហ្នឹងចេញទៅបោះឆ្នោតបាទម្ដងហ្នឹងមិនមែនចូលឈ្មោះបោះឆ្នោតទេគឺចេញទៅបោះឆ្នោតចេញបោះឆ្នោតកាលណាគឺថ្ងៃទី2ថ្ងៃទី2ហ្នឹងគឺយើងធ្វើគ្នាជុំគ្នាទាំងអស់គ្នាដើម្បីអីដើម្បីទទួលបានព័ត៌មានហើយយើងទៀងកើអ្នកដែលមិនដែលបោះឆ្នោតសោះឬក៏អ្នកដែលចូលឈ្មោះបោះឆ្នោតហើយតែគាត់មិនមានចិត្តចង់ទៅទេគឺធ្វើនៅថ្ងៃសុក្របាទធ្វើថ្ងៃសុក្រពីម៉ោង6កន្លះដល់ម៉ោង8ល្ងាចនៅ City Hall បាទ City Hall Plaza ហ្នឹងនៅកន្លែងដែលយើងទៅថ្ងៃមុន Folk Festival ហ្នឹងឯងមានសហការគ្នាជាមួយវិងសមាគមខ្មែរអង្គការ CBA ហើយនិង Lowell Votes អង្គការទាំង3ហ្នឹងសហការគ្នាដើម្បីទៅប្រមូលបងប្អូនទាំងអស់គ្នាចេញទៅរៀបចំប្រមូលថាតើយើងទៅធ្វើបោះឆ្នោតនៅកន្លែងណាហើយទៅចុះឈ្មោះសំទុំទៅឈ្មោះទៅកន្លែងដែលយើងមិនរួចបោះឆ្នោតហ្នឹងមានកន្លែងនៅកន្លែងណាខ្លះហើយយើងត្រៀមលក្ខណៈសម្បត្តិឲ្យខ្លះដើម្បីទៅបោះឆ្នោតនឹងបាននេះសូមអញ្ជើញចូលរួមបានច្រើនកកផងដែរបាទចុងក្រោយបំផុតសង្ឃឹមថាបងប្អូនលោកតាលោកយាយនឹងចេញរបស់ឆ្នោតថ្ងៃទី8នឹងសំខាន់ណាស់បាទសំខាន់មួយមុននឹងដល់ខែ November បាទអរគុណច្រើនសូមសម្រាប់បន្តិចដើម្បីនាំយកព័ត៌មានខាងវិទ្យាសាស្ត្រយកមកចែកជូននៅក្នុងនាទីបន្ទាប់បាទអូសូមអភ័យទោសផងដែរកាលពីថ្ងៃទី18កន្លងទៅនៅសមាគមខ្មែរមានកម្មវិធីមួយយើងបានរៀបចំធ្វើ barbecue បាទ barbecue នឹងដោយសារតែភាសារួចហើយជាចង់ផ្លិចបាទតាមពិតទៅយើងអរគុណខាង Elder Service of Merrimack Valley ឬហៅកាត់ថា ESMV ដែលបានចំណាយថវិកាហើយនឹងពេលវេលាដ៏មានតម្លៃអញ្ជើញមកខាងសមាគមខ្មែរសហការគ្នាដើម្បីជូនព័ត៌មានដល់លោកតាលោកយាយទាំងអស់នៅក្នុងតំបន់ Lowell នេះហើយខាង Elderly Service of the Merrimack Valley ឬក៏ ESMV នឹងគេបាននាំយកថវិកាជាកាត Market Basket នឹង10ដុល្លារផងដែរហើយលោកតាលោកយាយមួយចំនួនប្រហែលជាខ្ទង់80នាក់នោះក៏បានចូលរួមផងដែរគាត់បានទទួលទានអាហារឆ្ងាញ់ហើយទទួលបានព័ត៌មានត្រឹមត្រូវតាក់ទងជាមួយនឹងសេវាសង្គមសេវាដែលជួយបំរើឬក៏ជួយថែទាំសុខភាពរបស់គាត់ឬក៏ជួយខាងសេវាអង់គ្លេសថា social services ដើម្បីឲ្យគាត់នឹងទទួលបានសេវាថែទាំសេវាទៅ
ងជួបជាមួយនឹងលោកគ្រូពេទ្យឬក៏សេវាទៅយកថ្នាំពេទ្យឬក៏សេវាទៅទិញរបស់របរផ្សេងផ្សេងឬដឹកជញ្ជូនទាំងអស់នោះហើយគឺជាសេវានៅក្នុងតំបន់ Lowell នេះដែលខាង Adelaide Service of Merrimack Valley ហ្នឹងគាត់មានសិភើយមកចែកជូនផងហើយនឹងមានទូរស័ព្ទតំណាងនឹងបុគ្គលិកដែលជួយចូលរួមហ្នឹងគាត់ផ្ដល់ព័ត៌មានយ៉ាងល្អិតល្អន់ដើម្បីឲ្យលោកតាលោកយាយនឹងបានទទួលហើយធ្វើការសម្រេចចិត្តនឹងជ្រើសរើសថាតើគួរយកសេវាណាមួយឲ្យបានត្រឹមត្រូវកុំឲ្យគាត់ជាឆ្ងល់ថាចូលដល់វ័យ65ឬក៏55តើគាត់ទៅយកនៅសេវានៅទីណាគាត់ជាមិនដឹងជាឆ្ងល់នេះហើយគឺជាថ្ងៃដ៏ល្អបំផុតដែលបងប្អូនយើងបានជួបជុំគ្នាទទួលបានព័ត៌មានពិតប្រាកដមកពី Adelaide Service of Merrimack Valley អរគុណច្រើនសូមសម្រាប់បន្តិចដើម្បីនាំយកព័ត៌មានសំខាន់នៅក្នុងនាទីបន្ទាប់បាទបាទសូមជម្រាបសួរឆ្លាតស្មីមកទៀតឥឡូវខ្ញុំចូលដល់ព័ត៌មានសំខាន់មែនតើដែលលោកតាលោកយាយឬក៏បងប្អូនមួយចំនួនក៏តែងតែទន្ទឹងរង់ចាំរៀងរាល់សប្តាហ៍ដើម្បីទទួលបានព័ត៌មានពិតហើយខ្ញុំយកព័ត៌មាននេះគឺខាងវិទ្យាសាស្ត្រខាងបច្ចេកវិទ្យាខាងអប់រំហើយនិងខាងសាសនាផងដែរយកមកចែកជូនលោកតាលោកយាយដើម្បីយកទៅពិចារណាហើយសម្រេចចិត្តឲ្យបានត្រឹមត្រូវពីព្រោះថាគាត់មិនអត់មានឱកាសអានឬក៏អត់មានឱកាសមើលទូរទស្សន៍ជាភាសាអង់គ្លេសទេអញ្ចឹងខ្ញុំសង្ខេបយកព័ត៌មានសំខាន់ៗខាងវិទ្យាសាស្ត្រក្តីខាងសាសនាក្តីជាមួយពិភពលោកយកមកចែកជូនព័ត៌មានសំខាន់ទី1ដែលខ្ញុំបានរៀបចំប្រហែលជា2សប្តាហ៍កន្លងមកហើយតែមិនមានឱកាសដើម្បីនឹងយកមកចែកជូនគឺ MS សំទុះគឺ No Ask Ark មុនគេបំផុតគឺនៅក្នុង Bible បាទនៅក្នុងគម្ពីរគ្រឹះសាសនាមានល្បីមួយគឺគេហៅថាទូករបស់លោក Noah លោក Noah គឺជាមនុស្សដ៏ស្មោះរបស់ព្រះយេហូវ៉ាព្រះជាម្ចាស់នៅក្នុងគម្ពីរ Bibleឬក៏គម្ពីរគ្រឹះសាសនាសម្បីទៅក្នុងគម្ពីរកូរ៉ានក៏មានឈ្មោះលោកណូអាផងដែរបើសិនជាអ្នកដែលមានជំនឿខាងគ្រឹះសាសនាក៏តែងតែគិតថាយើងទាំងអស់គ្នាមនុស្ស7000លានអ្នកជាងនេះឯងគឺជាកូនចៅរបស់លោកណូអានេះគឺជាជំនឿរបស់គេបាទជំនឿរបស់ពួកគេគិតថាមិនមែនយើងនឹងមកពីខាងវិវត្តមកពីសត្វដទៃទៀតទេគឺយើងនឹងគឺសំណល់កូនចៅពូជរបស់លោកណូអាប៉ុន្តែចំពោះអ្នកវិទ្យាសាស្ត្រគេមិនជឿអញ្ចឹងទេឥឡូវយើងសម្លឹងមើលទៅខាងគម្ពីរ Bible អ្នកដែលជឿជ្រុលខាងគម្ពីរ Bible ហ្នឹងគឺលោក Ken Ham ដែលជាជនជាតិអូស្ត្រាលីហើយគាត់បានរកថវិកាជាង100លានដុល្លារដើម្បីបង្កើតមូលនិធិមួយគឺគេហៅថា Creation ពាក្យអង់គ្លេសថា Creation ហ្នឹងគឺគេជឿទៅលើ Bible គេជឿទៅលើគ្រឹះសាសនាថាមានតែព្រះនៅក្នុងគម្ពីរសាសនារបស់គេទេព្រះរបស់គេទេគឺជាព្រះពិតដែលបង្កើតផែនដីបង្កើតអ្វីៗសពយ៉ាងទាំងអស់អញ្ចឹងនៅក្នុងសិភើគម្ពីរ Bible ហ្នឹងមានឈ្មោះរបស់លោកណូអាដោយសារតែចំនួនសម័យដើមនោះមនុស្សដែលបង្កើតឡើងដោយព្រះដំបូងប៉ុណ្្នឹងក្បត់នឹងព្រះដល់អញ្ចឹងហើយព្រះបង្កើតបានជាទឹកជន់40ទុប40ថ្ងៃហ្នឹងដើម្បីសម្លាប់ពួកមនុស្សចំនួនដើមចោលឲ្យអស់ប៉ុន្តែនៅសល់តែគ្រួសាររបស់លោកណូអាមួយគត់ដែលអាចមានឱកាសរស់បាន
ខាងទេវតាគេនឹងចុះមកសັບប្រាប់ឬក៏មកប្រាប់លោកណូអាទៅថាលោកឯងសង់ទូកទៅបាទដើម្បីឲ្យឱកាសដល់ភ្លៀងមកដល់ហ្នឹងតិចទៀតនឹងព្រះជាម្ចាស់គេនឹងបង្កើតទឹកភ្លៀងមកយ៉ាងច្រើនមែនទែនទឹកលិចលង់និងមកសម្លាប់មនុស្សទាំងអស់ដែលប្រព្រឹត្តអំពើបាបប្រឆាំងទាស់នឹងព្រះគេអញ្ចឹងគ្រូសាលោកណូអានឹងខំប្រឹងសង់ទូកដល់ពេលសង់ទូកទៅអ្នកដែលជុំវិញគាត់នឹងគាត់សម្លឹងឃើញថាទេគ្រូសានឹងឈួតដឹងដីខ្សាច់រហោរហេវអញ្ចឹងមិនក៏នាំគ្នាសង់ទូកទៅអីគេនាំគ្នាសើចដល់ពេលហើយចុងក្រោយបំផុតទៅបានមានឱកាសសង់រួចហើយបានគេនាំគ្នាយកសัตว์មកគូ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 ដាក់ចូលទៅក្នុងទូកហ្នឹងទូកគេហៅថាអាកភាសាអង់គ្លេសថាអាកដាក់ចូលក្នុងទូកហ្នឹងគ្រប់គ្រាន់គេឲ្យបិទដល់ពេលបិទទ្វាររួចអស់ហើយពួកអ្នកជិតខាងគេនាំគ្នាសើចហើយដល់ពេលភ្លៀងមកដល់ពេលដល់ថ្ងៃចុងក្រោយបំផុតព្រះគេហ្នឹងបានបញ្ជូនភ្លៀង40យប់40ថ្ងៃមកលិចទាំងអស់អញ្ចឹងអ្នកដទៃទៀតអាចជាអ្នកចិត្តខាងភូមិផងរបងជាមួយនឹងសុំឡើងទូកដែរប៉ុន្តែលោកណូអាមិនឲ្យឡើងទេពីព្រោះថាអ្នកនោះមិនមែនជាមនុស្សបរិសុទ្ធនៅចំពោះមុខព្រះគេទេអញ្ចឹងរឿងនេះបានបង្ហាញឲ្យឃើញថាលោកណូអាគឺជាសំណល់មនុស្សដើមដែលអ្នកជំនឿខាងគ្រឹះសាសនានឹងគេនិយាយថាមានតែពួកនឹងទេដែលបន្តពូជដល់យើងទាំងអស់គ្នាឥឡូវនៅក្នុងរដ្ឋមួយឈ្មោះរដ្ឋកណិចកិតគេបានបង្កើតមូលនិធិមួយគឺបង្កើតទូកមួយយ៉ាងវែងមែនទែន500 feet ជាងបាទទៅឆ្ងាយមែនទែនយើងគិតថា500 feet ឬ500 yard ហ្នឹងយើងអាចដាក់មនុស្សប្រហែលអ្នកហ្នឹង5 6អ្នកហ្នឹងហើយនឹងសត្វដទៃទៀតចំពោះអ្នកដែលមានជំនឿលើកម្ពី Bible គេថានោះហើយគឺជាទូកដែលលោកណូអាហើយសត្វដទៃទៀតទាំងអស់ដែលមានផែននៅលើផែនដីនេះបន្តពូជតាំងពី 6,000 ឆ្នាំមកដល់ឥឡូវនេះចំណែកអ្នកវិទ្យាសាស្ត្រគេថាមិនមែនទេការរៀបចំធ្វើនឹងគឺជាការគេហៅថា misrepresentation អង់គ្លេសថា misrepresentation ហ្នឹងគឺជារឿងដែលមិនត្រឹមត្រូវអ្នកឯងមានកម្ពីមានជំនឿគឺជារឿងរបស់អ្នកឯងមិនត្រូវបោកប្រាស់មនុស្សចំនួនថ្មីមិនត្រូវបង្រៀនមនុស្សចំនួនថ្មីនឹងឲ្យជឿតែមួយមុខទេទៅលើកម្ពី Bible ទេទុកឱកាសឲ្យគេសិក្សាស្រាវជ្រាវខាងវិទ្យាសាស្ត្រផងកុំឲ្យកូនក្មេងនឹងជឿតែកម្ពី Bible ដោយងងឹតងងល់ប៉ុន្តែអ្នកដែលជឿខាងកម្ពី Bible នឹងគេនៅតែបន្តធ្វើទូកនោះដដែលការជជែកដេញដោលនេះមិនចេះចប់ទេតាំងពីប្រហែល1000ឆ្នាំមកដល់បច្ចុប្បន្ននេះហើយមានចំនួនឆ្លោះគ្នាបាញ់គ្នាសម្លាប់គ្នាដោយសារតែរឿងកម្ពីដោយសារតែរឿងជំនឿសាសនានេះឯងអញ្ចឹងបានជាខ្ញុំតែងតែលើកយករឿងសាសនានេះមកចែកជូនលោកតាលោកយាយដើម្បីបានដឹងឥឡូវខ្ញុំសូមចូលចំណុចសំខាន់មួយទៀតតាក់ទងជាមួយនឹង MSG ភាសាអង់គ្លេសថា MSG ហ្នឹងមកពាក្យពេញថា Monosodium Glutamate Monosodium Glutamate ហ្នឹងភាសាខ្មែរយើងភាសាប្រែសាមញ្ញថាប៊ីជេងតែប៉ិតពាក្យប៊ីជេងក៏មិនពាក្យខ្មែរដែរគឺជាពាក្យមកពីភាសាចិនទេពាក្យថាប៊ីជេងមួយម៉ាត់ហ្នឹងខ្មែរយើងយកមកប្រើសម្រាប់ដាក់ធ្វើឲ្យម្ហូបនឹងឆ្ងាញ់នៅក្នុងខាងវិទ្យាសាស្ត្រជំនឿជាតិជប៉ុនមួយរូបដែលបង្កើតមានពាក្យថ្មីមួយឈ្មោះថាអ៊ូម៉ាមីអ៊ូម៉ាមីប្រែថាឆ្ងាញ់បកប្រែថាឆ្ងាញ់នៅក្នុងអណ្ដាតរបស់យើងមានជីវជាតិជាច្រើនហើយនៅក្នុងផ្នែកមួយនៃអណ្ដាតហ្នឹងគឺតេសឬក៏ដឹងរសជាតិអ៊ូម៉ាមីនឹងរសជាតិឆ្ងាញ់ហ្នឹងឯងអញ្ចឹងអ្នកវិទ្យាសាស្ត្របានបង្កើតរូបមន្តគីមីថ្មីមួយគឺ BJ នេះឯង Monosodium Glutamate ប៉ុន្តែដោយសារតែមានអ្នកសរសេរមិនត្រឹមត្រូវមួយចំនួនបាននិយាយថានៅពេលដែលគេបរិភោគអាហារនៅក្នុងហាងចិនឬក៏ហាងអាស៊ីក៏ជាពិសេសគុយទាវឬក៏ស៊ុបហ្នឹងគាត់ធ្វើគាត់មានអារម្មណ៍ថាដូចជាវង្វេងសុងឬក៏វល់មុខឬក៏រមាស់ឬក៏ចង់ក្អួតចង់ចង្អោអញ្ចឹងគេដាក់ចំណងជើងថា The Chinese Restaurant Syndrome តាមពិតទៅមិនមែនជាជំងឺទេអ្នកវិទ្យាសាស្ត្របានរកឃើញថា BJ ជួយឲ្យយើងមានអារម្មណ៍ថាឆ្ងាញ់ចំពោះគ្រប់ម្ហូបអាហារទាំងឡាយมันមានប៉ះពាល់ទៅផ្លូវរាងកាយអ្នកខ្លះថាបរិភោគបេជែងច្រើនធ្វើឲ្យពុកចឹងអ្នកខ្លះថាបរិភោគទៅធ្វើឲ្យចង់គួចចង់ចង្អោតាមពិតអ្នកវិទ្យាសាស្ត្របានរកឃើញថាគ្មានរឿងទាំងអស់នោះទេអ្នកដែលសរសេរព័ត៌មានទាំងអស់នោះគឺជាអ្នកសរសេរបោកប្រាស់ដោយសារតែស្អប់រេស្តូរ៉ង់ចិនស្អប់រេស្តូរ៉ង់អាស៊ីឬស្អប់ម្ហូបអាស៊ីគេនាំគ្នាសរសេរថាដាក់បេជែងមិនល្អ MSG មិនល្អរហូតដល់រេស្តូរ៉ង់ចិននឹងដាក់សរសេរផ្លាកធំៗថា No MSG បានថារេស្តូរ៉ង់ខ្ញុំគ្មានដាក់បេជែងទេតាមពិតទៅនៅក្នុងក្រុមម្ហូបអាហារទាំងអស់ហ្នឹងមានសារជាតិបេជែងបាត់ទៅហើយដោយខ្លួនឯងនៅក្នុងសាច់របស់សត្វមាននៅពេលដែលប្រូតេអ៊ីននឹង break down បានថាវាបែកទៅវានឹង produce វានឹងបង្កើត MSG នឹងដល់ខ្លួនឯងប៉ុន្តែក្នុងបរិមាណតិចអញ្ចឹងបានជានៅក្នុងស្រុកអាមេរិកនេះ CDC គឺជាស្ថាប័នមួយដែលពិនិត្យមើលម្ហូបចំណីអាហារហើយនឹង FDA បាន approve ថារឿង MSG នេះដាក់បន្តិចបន្តួចមិនមានបញ្ហាទេប៉ុន្តែអ្នកខ្លះក៏បរិភោគច្រើនទៅអាចនឹងធ្វើឲ្យមានបញ្ហាដូចជាបាត់បង់រសជាតិឆ្ងាញ់អញ្ចឹងទៅចំណុចមួយទៀតដែលខ្ញុំសូមចូលទៅគឺតាក់ទងជាមួយនឹងរឿងរញ្ជួយផែនដីនេះតាក់ទងនឹងខាងវិទ្យាសាស្ត្របាទខាងវិទ្យាសាស្ត្រទើបនឹងផ្សាយសូមអរពេកទៅទើបនឹងផ្សាយថ្មីៗកន្លងទៅនេះនៅកណ្ដាលប្រទេសអ៊ីតាលីតែម្ដង
ើបនឹងមានរញ្ជួយផែនដីដ៏ខ្លាំងមួយបាទ6ជាង Richter scale Richter scale នឹងប្របាក់បញ្យលបន្តិចក៏ប៉ុន្តែយើងដឹងថាកាលណា6ឡើងទៅ6 7 5 6 7គឺបំផ្លាញផែនដីបំផ្លាញទ្រព្យសម្បត្តិបំផ្លាញជីវិតមនុស្សហើយព័ត៌មានថ្មីថ្មីបានបង្ហាញឲ្យឃើញថាមានមនុស្សស្លាប់ដែលគេរកឃើញពីគំនរសំរាមទាំងឡាយគំនរដុំថ្មទាំងឡាយនោះមានមនុស្សស្លាប់ដល់ទៅ120នាក់ហើយហើយនៅបន្តរកមើលបន្ថែមទៀតមិនដឹងថាប្រមាណទេគេទស្សន៍ទាយថាប្រហែលជាមនុស្សអាចស្លាប់រហូតដល់ទៅ1000នាក់នៅពេលដែលគេរកឃើញហើយតាមការពិនិត្យមើលសំណង់ទាំងឡាយនៅក្នុងតំបន់ទីក្រុងឈ្មោះថានៅកណ្ដាលទីក្រុងអ៊ីតាលីនៅក្នុងប្រទេសអ៊ីតាលីនេះខ្ញុំមិននិយាយឈ្មោះទីក្រុងទេគេរកឃើញថាអ្នកដែលរស់នៅទីនោះគឺក្នុងសំណង់ដែលមិនត្រឹមត្រូវតាមស្តង់ដារអន្តរជាតិដែលទប់ទល់ជាមួយនឹងរញ្ជួយផែនដីអញ្ចឹងហើយធ្វើឲ្យចំនួនអ្នកស្លាប់ឬក៏បែកបាក់អគារនឹងច្រើនឡើងមែនទែននេះដោយសារតែអង់គ្លេសថា shoddy building ឬក៏ shoddy construction ដូចជានៅប្រទេសចិនអញ្ចឹងប្រទេសអ៊ីតាលីខ្ញុំសូមរំលឹកឡើងវិញថាកាលពីឆ្នាំ2009ក៏មានដូចគ្នាដែរសុទ្ធតែជាតំបន់ដែលសង់មិនត្រូវតាមស្តង់ដារទប់ទល់ជាមួយនឹងរញ្ជួយផែនដីអញ្ចឹងអ្នកដែលស្លាប់នៅក្នុងឆ្នាំ2009នោះក៏មានចំនួនច្រើនដែរប្រហែលជាខ្ទង់300នាក់ឥឡូវនេះគេគិតថាចំនួនអ្នកស្លាប់នឹងកើនឡើងមួយទៀត earthquake មួយទៀតរញ្ជួយផែនដីមួយទៀតគឺនៅកណ្ដាលប្រទេសភូមានៅឯប្រទេសភូមានឹងក៏ដោយសារតែមានរឿងរញ្ជួយផែនដីដែរមានមនុស្សស្លាប់ក៏ច្រើនផងដែរប៉ុន្តែតួលេខប្រកាសនឹងមិនទាន់ឃើញមានចេញជាផ្លូវការនៅឡើយទេមានខ្លះថា30ខ្លះថា60ខ្ញុំមិនបញ្ចេញតួលេខប្រកាសនឹងទេចាំមើលតួលេខចុងក្រោយថាតើប៉ុន្មានអ្នកដែលគេរកឃើញចេញពីគំនរបាក់បែកទាំងនោះបាទនេះគឺជារឿងគ្រោះថ្នាក់ដោយសារតែរញ្ជួយផែនដីអ្នកខ្លះគិតថាមកវិផែនដីខឹងឬក៏ថាព្រះជាម្ចាស់នឹងខឹងមិនមែនទេដោយសារតែតំបន់ជួរភ្នំទាំងនោះឯងដែលអង់គ្លេសថា tectonic plate វាបុកគ្នាដល់ពេលបុកគ្នាវានឹងពើងឡើងបង្កើតបានជារញ្ជួយផែនដីបើវាចុះទៅក្រោមទៅជាបំណាក់ស្រុតនេះគឺជារឿងរបស់ផែនដីទេមិនមែនជារឿងព្រះជាម្ចាស់ខឹងឬក៏ខឹងអើក៏ស្អប់នោះទេបាទហើយឥឡូវមួយទៀតដោយសារតែពេលវេលារបស់ខ្ញុំដល់ទីកំណត់ទៅហើយ648អញ្ចឹងខ្ញុំសូមផ្អាកព័ត៌មានរបស់ខ្ញុំត្រឹមប៉ុណ្្នេះសិនហើយសូមចូលព័ត៌មានរឿងបុណ្យអបទូកាលពីថ្ងៃទី20ខែ8កន្លងទៅសិនដោយសារតែយើងមានខ្សែវីដេអូខ្លីមួយដែលយើងដើរចុះទៅជួបផ្ទាល់ជាមួយនឹងបងប្អូនដែលអញ្ជើញមកទស្សនានៅក្នុងបុណ្យអបទូកាលពីថ្ងៃសៅរ៍ទី20ខែសីហានេះនៅក្នុងពេលដែលយើងចុះទៅតាមបងប្អូនចុះទៅទស្សនាហើយចុះទៅសួរសុខទុក្ខបងប្អូនដែលអញ្ជើញចូលរួមនឹងយើងបានសម្ភាសទាំងអ្នកលក់សម្ភាសទាំងអ្នកមកពីប្រទេសផ្សេងផ្សេងមកតាំងពីបារាំងមកតាំងពីក្រុងញូវយ៉កមកពីរដ្ឋផ្សេងផ្សេងផងដែរឥឡូវសូមអញ្ជើញទស្សនាខ្សែវីដេអូនោះហើយលោកអភិបាលរដ្ឋ Massachusetts នេះក៏បានអញ្ជើញចូលរួមផងដែរហើយមានអ្នកខ្លះសួរថាតើមានមនុស្សប្រមាណអ្នកដែលចូលរួមលោកអភិបាលរដ្ឋនោះថាមានមនុស្ស160,000អ្នកនោះ600,000អ្នកអ្នកខ្លះទៀតថាប្រហែលជាខ្ទង់30,000ទៅ40,000នាក់បាទតួលេខហ្នឹងមិនពិតប្រាកដទេព្រោះគ្មានវិធីឬក៏គ្មានអ្នកណាមួយដែលចុះទៅរាប់ទេនេះគឺលោកអភិបាល Charlie Baker អភិបាលរដ្ឋ Massachusetts ក៏បានអញ្ជើញចូលរួមផងដែរហើយមានតន្ត្រីករហើយនឹងមានសិល្បករជាច្រើនព្រមទាំងកីឡាករដែលចូលរួមនៅក្នុងការប្រណាំងទូកឆ្នាំនេះយើងឃើញមានចំនួនអ្នកចូលរួមនឹងច្រើនសូម្បីតែស្តង់ក៏មានចំនួនច្រើនហើយមានវត្តវាអារាមព្រមទាំងខាងវិហារគ្រឹះសាសនាក៏បានចូលរួមហើយនឹងមានបងប្អូនស្ម័គ្រចិត្តដែលចូលរួមនៅក្នុងការរៀបចំធ្វើបុណ្យអបទូកនឹងហើយសូមថ្លែងអំណរគុណដល់គណៈកម្មការរៀបចំបុណ្យអបទូកនៅក្នុងឆ្នាំនេះដែលបានរៀបចំធ្វើឡើងប្រព្រឹត្តទៅដោយរលូនហើយយើងទាំងអស់គ្នាបានចូលរួមបានប្រកបដោយសុវត្ថិភាពផងដែរគ្មានណាមួយដែលមានរបួសគ្រោះថ្នាក់អ្វីទាំងអស់ខាងប៉ូលីសក៏មិនមានរំបាកហើយខាងមន្ត្រីសង្គ្រោះបន្ទាន់ខាង EMS ហ្នឹងក៏មិនមានលំបាកបញ្ជូនណាមួយទៅមន្ទីរពេទ្យដែរអញ្ចឹងយើងឃើញថាឆ្នាំនេះប្រព្រឹត្តទៅរលូនអាកាសសម្បត្តិអាកាសធាតុហ្នឹងក៏អំណោយផលល្អផងដែរមិនក្តៅពេកហើយក៏មិនងាយពេកសម្បត្តិមានភ្លៀងបន្តិចទេបាទ drizzle ធ្លាក់ដំណក់ភ្លៀងបន្តិចបន្តួចក៏ប៉ុន្តែយើងឃើញមានបងប្អូនញញឹមសบายមកពីខាងញូវយ៉កមកផ្សេងនៅខ្ញុំបានជួបជាមួយបងប្អូនមកពីខាងឈីកាហ្គោហើយនឹងមានបងប្អូនមកពីខាងបារាំងផងដែរឥឡូវយើងនឹងតាមដានមើលថាតើខ្សែភ្នែករបស់យើងនឹងបានជួបអ្នកណាខ្លះបាទសូមអរគុណHello ជម្រាបសួរបងប្អូនទាំងអស់គ្នាកន្តាល់លោកយាយខ្ញុំឈ្មោះសវណ្ណពៅខ្ញុំប្រធានសមាគមខ្មែរលោកនេះយាយអង់គ្លេសមកខ្វាយមកសល់អត់ទេ Welcome to the 20th anniversary. My name is Savannah Po. I'm the executive director for the Cambodian Mutual Assistance Association. And I wanted to say welcome to you, the crowd, and to see this beautiful background that we have over here. We have about 20 to 30,000 people here. There may be a little more than that, but I can't go around and count everybody's head, right? It might take a long time to do that. But anyways, I've
I haven't been involved for a long time, but I've been attending since the first one. I lived in Lowell for most of my life, and I think that this event is a beautiful way of bringing many Southeast Asian cultures together. It's not just celebrating the Khmer community that's strong here, but we also have a great Vietnamese community, Laos community, Thai community as well. So it's wonderful. We bridge all cultures through all kinds of gaps. And if we come together this once a year, we keep it strong, that means we're able to continue to build the community that we have within ourselves. So, if you look behind me, to your left, there's a few boats coming down right now. I don't know which team it is, but if you zoom in very carefully, you might hear them. They might chant their team name, or they might wear the t-shirt that's on their shirt. But the boat races are what makes this event spectacular. So please enjoy this clip of the racers, and I will talk to you later. Peace. Organization. We have two hospitals in Cambodia. This first hospital is in
Pen, treated over 2 million patients for free, and this is a single platform donated to our organizations worldwide. This is Sneeko Hospital, is a woman insurance hospital. โอเคโอเคខ្ញុំរស់នៅរតលីទីក្រុងសែនឌីអេហ្គោហើយឆ្នាំនេះខ្ញុំលើកទី1បានមកបោះសិនប៉ុន្តែគេឆ្នាំមុនគេមកដែរប៉ុន្តែខ្ញុំបានមកចាចាំសម្រាប់បងប្រុសផ្សេងទៀតគាត់មកជិះរត់ឆ្នាំតែបងប្រុសជាលើកទី1បាទលើកទី1ហើយបងប្រុសលោកអាវមានអូទិនទីរូបប្រាសាទតាក្រុងរូបប្រាសាទអង្គរវត្ត ចាំសួរបងប្រុសថាតើសម្លៀកបំពាក់ដែលបង្ហាញមកពីអតីតកាលមកចាបាទហើយមានមិត្តភក្តិម្នាក់ទៀតគេមានហាងបោះពុម្ពអាវហើយគេក៏ជួយបោះពុម្ពមកលោកតើគេបងអគូសំដែរចាបាទឥឡូវងាកមកងាកមកបន់អំទុវិញបាទតើបងមានចំណាប់អារម្មណ៍ណាដែរពេលបានមកចូលរួមបន់អំទុមានអីសុបាយតើចាកថាឆ្នាំក្រោយឆ្នាំក្រោយទៀតបងនឹងអញ្ជើញមកចូលរួមទៀតអត់បងបាទបាទហើយមកចាហើយចង់ឲ្យមានបន់អំទុមកបន្តទៀតបាទបាទចង់ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.